អាចសរសើរតាមរយៈស្នាដៃដំឡើងឈុតអប្សរាបុគ្គលពីររូបនេះអាចនាំយើងស្រមៃទៅកាន់ពិភពមួយកាលពីសម័យអង្គរបានបច្ចុប្បន្នឈុតសម្លៀកបំពាក់បុរាណខ្មែរបានកំពុងមានប្រជាប្រិយភាពកាន់តែខ្លាំងឡើងនេះក៏ព្រោះតែកូនខ្មែរស្នេហាកេរដំណែលបាននាំគ្នាដុតដៃដុតជើងបង្ហាញសមិទ្ធផលជាបន្តបន្ទាប់តាមរយៈរូបភាពផ្សេងៗជាការពិតណាស់សម្លៀកបំពាក់បុរាណខ្មែរពិតជាស្រស់ស្អាតនិងប្រណិតខ្លាំងឯការដំឡើងចេញជារូបរាងវិញវាក៏មិនមែនជារឿងងាយស្រួលប៉ុន្មានឡើយអាចនិយាយថាអ្នកដែលអាចដំឡើងឈុតបានប្រណិតឥតខ្ចោះទោះតែបុគ្គលនោះជាអ្នកស្រឡាញ់និងចង់ធ្វើវាយ៉ាងពិតប្រាកដតួយ៉ាងក្នុងចំណោមនោះប្រជាប្រិយសូមបង្ហាញនៅអ្នកឆ្នៃនិងដំឡើងឈុតបុរាណពីររូបដែលពួកគេសុទ្ធតែជាអ្នកមានស្នាដៃលេចធ្លោនិងធ្វើឡើងក្នុងឆន្ទៈច្បាស់លាស់មួយលោកគុណមាសលោកគុណមាសត្រូវបានគេស្គាល់ថាជាអ្នកចម្លាក់គូរូបនិងគូម៉ូដសម្លៀកបំពាក់ហើយរូបលោកក៏បានប្រើប្រាស់ទេពកោសល្យទាំងប៉ុន្មានអភិវឌ្ឍទៅជាអ្នកកែច្នៃនិងដំឡើងឈុតបុរាណផងដែរធ្វើបាបបញ្ចប់បរិញ្ញាបត្រផ្នែកគ្រប់គ្រងសន្តាគារនិងទេសចរតែជាមួយទេពកោសល្យកន្លងមកលោកបានបង្កើតស្នាដៃជាមួយឈុតលេចធ្លោជាច្រើនឈុតនីមួយៗរបស់លោកសុទ្ធសឹងតែមានការដកស្រង់ពីប្រភពច្បាស់លាស់ដំឡើងទៅតាមក្បួនខ្នាតដែលសំខាន់មើលទៅមានលក្ខណៈដូចពីសម័យដើមពិតតាមរយៈស្នាដៃជាច្រើនលោកធ្លាប់ចូលរួមបញ្ចេញស្នាដៃដំឡើងឈុតនៅក្នុងការថតរូបការថតខ្សែភាពយន្តបុរាណជាពិសេសលោកក៏ធ្លាប់ច្នៃឈុតដំណាំងជាតិឲ្យបវរកញ្ញាកម្ពុជាឡើងបង្ហាញខ្លួននៅលើឆាកអន្តរជាតិផងដែរពីលោកសូលខូលោកសូលខូត្រូវបានគេស្គាល់ថាជាតារាសម្ដែងតារាបង្ហាញម៉ូដនិងជាអ្នកថតរូបមានស្នាដៃលេចធ្លោមួយរូបនៅកម្ពុជាមួយរយៈចុងក្រោយពលចាប់តាំងពីឆ្នាំ2018មកឃើញថារូបលោកហាក់មានទំនោរទៅលើសិល្បៈវប្បធម៌បុរាណខ្មែរដែលលោកបានបង្កើតស្នាដៃថតរូបនិងដំឡើងសម្លៀកបំពាក់បុរាណមានទាំងឈុតបែបប្រពៃណីឈុតទៅតាមសម័យកាលនិងឈុតតួអង្គសំខាន់ផ្សេងៗក្រៅពីការថតរូបបង្ហាញក៏ឡងមកលោកក៏ធ្លាប់ដំឡើងឈុតសម្រាប់ការថតភាពយន្តបុរាណផងដែរឈុតឆ្នៃឡើងមានលក្ខណៈប្រណិតសឹងតែដូចរូបលើជញ្ជាំងប្រាសាទពិតពិតលោកសូខូលបានធ្វើឡើងដោយផ្អែកតាមការសិក្សាស្រាវជ្រាវច្បាស់លាស់អំពីប្រវត្តិសាស្ត្រនិងចម្លាក់នានានៅតាមប្រាង្គប្រាសាទតាមរយៈសម្លៀកបំពាក់បុរាណច្រើនទម្រង់ឃើញថាលោកយកចិត្តទុកដាក់ខ្លាំងរាប់តាំងពីការរៀបចំម៉ូដសក់សម្លៀកបំពាក់ការប្រើក្រណាត់និងអលង្ការរហូតដល់គ្រឿងបង្គុំផងដែរ